បាទនេះជាសកម្មភាពមុនពេលអត់ហើយនឹងក្រោយពេលអត់អញ្ចឹងយើងក៏ធ្វើការថតបង្ហាញមុនធ្វើចាប់ផ្ដើមអត់ហើយសម្រាប់រថយន្តរបស់អំប្រុសវិញគឺគាត់ច្រាស់តែយកប្រភេទទឹកថ្នាំដែលមានគុណភាពជាប្រភេទទឹកថ្នាំបាទលំងធន់មុំចប់បានយូរបាត់តែវាមានតម្លៃថ្លៃជាងទឹកថ្នាំធម្មតាដែលជាង ធ្វើឲ្យធន់អត់ងាយរៀលទៅមុខថែមទៀតទេអញ្ចឹងអានេះជាអ្វីដែលយើងបានធ្វើឲ្យឃើញថាវាកាត់ស្នាមនៅរសៃសក់ហើយទុកឲ្យវារៀលថែមទៀតអញ្ចឹងបានថាពេលខ្លះគឺខ្ញុំនាំយកផលិតផលល្អៗមកសម្រាប់ជូនអតិថិជនប៉ុន្តែអតិថិជនខ្លះគាត់អត់ដឹងថាផលិតផលនឹងល្អទេគាត់ទាមទារយកតែធូរថ្លៃអីចឹងណាហើយរបស់ដែលធូរថ្លៃត្រូវចាំថាវាអត់ល្អទេបើវាល្អគេមិនមែនលក់ធូរថ្លៃទេអញ្ចឹងណាបងប្អូនអ្នកគ្នាបាទ អញ្ចឹងអ្វីដែលយើងធ្វើហើយគឺយើងមើលខាងក្នុងទៅវាឃើញច្បាស់ដូចមុនទេហើយបើយើងមើលពីខាងក្រៅទៅក៏យើងអត់ឃើញច្បាស់ដូចមុនដែរបាទអរគុណច្រើនសម្រាប់ការគ្រប់គ្រង